សួស្តីបងបងមេមេទាំងអស់គ្នាថ្ងៃនេះខ្ញុំកាត់បានអឺលុយស៊ីស300 01ប៉ុង2ឡាននេះខ្ញុំអត់រៀបចំទេបាទខ្ញុំចង់ដាក់សាងតម្លៃ6000បាទ6000មើលឡានជាក់ស្ដែងណាឡានសាច់ដែកស្អាតបាទមុខក្រោយអត់បុកអត់ប៉ះបាទសាច់ដែកស្អាតយើងយកទៅរៀបចំតិចតួចចឹងណាបងបាទបាញ់កាងមួយបាទបាញ់កាងក្រោយនេះមួយបាទហ្នឹងហើយហើយសាច់ដែកអីយើងស្អាតណាហើយពូកយើងអាចដេមួយបាតអីចឹងទៅហ្នឹងហើយអឺខាងមុខវាអាចខូចមួយបាតពីរបាតទៅបាទហ្នឹងហើយហើយយើងរៀបចំតិចតួចមកម៉ាស៊ីនប្រអប់ដេកអីឆ្ងាញ់ណាបងអើយហ្នឹងហើយហើយយើងយកទៅយើងរៀបចំតិចតួចទៅយើងដាក់លក់បានហើយហើយបើសិនជាបងប្អូនអ្នកចង់ប្រើចង់ថាយើងមិនសូវសូនសាញច្រើនយកទៅយើងអាចប្រើបានហើយនេះបាទនេះយើងដេពូកអីរៀបចំតិចតួចមកបាទហ្នឹងហើយដោយសារឡានជាប់ច្រើនពេកខ្ញុំខ្ជិលរៀបចំបាទសាងចំណេញតិចតួចអីលក់ចោលហ្នឹងហើយអឺឡានប្រើបានបាទឡានស្អាតណាបងប្អូនអ្នករត់តាក់ស៊ីអីត្រូវឡានហើយភាគតម្លៃប៉ុណ្នេះបាទហ្នឹងហើយបើបងប្អូនត្រូវការអីតាក់ទងតាម page ឬមួយក៏ចូលទៅក្នុង profile បាទមានលេខទូរស័ព្ទរបស់ខ្ញុំបាទព្រោះយើងដាក់នេះវា TikTok វាចាប់ហ្នឹងហើយហើយអឺបងពុនផ្លូវទៅបាទហ្នឹងហើយអរគុណច្រើនបង។